បាទសួស្តីអ្នកគ្នាបាទជួបគ្នានៅវីដេអូថ្មីអ្នកគ្នាបាទគឺចង់និយាយថាអ្នកគ្នាបាទគឺប្រុងប្រយ័ត្នទាំងអស់គ្នាអ្នកគ្នាគឺខ្ញុំបាទឃើញទៀតហើយអ្នកគ្នាបាទគឺនឹងឲ្យពេលដែលខ្ញុំដើរមកមើលស្រែឬក៏មើលឈូកអ្នកគ្នាបាទតែងតែឃើញពស់ប្រភេទនេះអ្នកគ្នាបាទប្រយ័ត្នប្រយែងគឺវាប្រឡំជាមួយស្មៅអ្នកគ្នាបាទនឹងហើយប៉និតអមែនតែនដើរគឺត្រូវតែមាន7អ្នកគ្នាបាទនឹងហើយប្រយ័ត្នគ្រោះថ្នាក់អ្នកគ្នាបាទជួបគ្រោះថ្នាក់បាក់វិហេតណាមួយដោយសារតែយើងវាថាមើលមិនសូវច្បាស់ដោយសារតែវាដាពូប្រភេទនេះអ្នកគ្នាបាទឃើញស្ដៀងស្មៅផងលក់ឈើផងគឺមើលយើងទៅបើយើងអត់ប៉និតអត់បានដល់នេះគឺយើងអាចនឹងច្រឡំអ្នកគ្នាបាទគឺពស់ប្រភេទនេះពឹសចំណាប់ដែរអ្នកគ្នាបាទហ្នឹងហើយចង់និយាយថាប្រភេទពស់ខៀវនេះបាទគឺសម្បូរណាស់នៅខាងតំបន់ខ្ញុំគឺចង់និយាយថាអ្នកគ្នាជាពិសេសគឺពេលយប់អ្នកគ្នាបាទគឺសម្បូរមែនទេអ្នកគ្នាបាទឯសាតែអាសត្វនេះវាពេលយប់អញ្ចឹងវាចេញអ្នកគ្នាបាទចេញរស់ស៊ីកូនកែបចាប់សត្វចាប់អីអញ្ចឹងហ្នឹងហើយគឺអាពស់នេះគឺស្លូតទេអ្នកគ្នាបាទគឺរឿងស្លូតទេប៉ុន្តែកុំឲ្យប៉ះវាតែប៉ះវាហើយគឺវាចឹកឲ្យអ្នកគ្នាបាទគឺវាលឿនឲ្យតែប៉ះវាដឹងលឿនអ្នកគ្នាបាទហើយចំណុចនេះនៅចំណុចនេះមួយទៀតអ្នកគ្នាបាទគឺសត្វអាពស់ប្រភេទនេះអ្នកគ្នាបាទនៅពេលដែលវាចឹកយើងហើយអ្នកគ្នាបាទគឺវាឆ្លាតណាស់ចឹកយើងហើយគឺវាអត់នៅនឹងកន្លែងហ្នឹងទេគឺវារត់លឿនណាស់វាលឿនតែម្ដងបើសិនជាវាទៅចឹកយើងគឺវាធ្វើអញ្ចឹងអ្នកគ្នាបាទគឺកងឯកងអញ្ចឹងអាកងឯកងនេះគឺកោវាសម្រាប់លួអ្នកគ្នាបាទគឺយើងលួដល់យើងតែម្ដងគេបាទប្រយ័ត្នប្រយែងហ្នឹងគឺខែហ្នឹងគឺវាសម្បូរណាស់អ្នកគ្នាបាទដោយសារតែតិចទៀតបានសម្បូរខ្លាំងនេះអ្នកគ្នាបាទដោយសារតែវានេះវានៅតាមដីដែលប្រេះប្រេះអ្នកគ្នាបាទគឺនៅខាងដីតាមទលីសាបគឺវាខែប្រាំងយើងវាប្រេះទៅវាចូលក្នុងដីអាប្រេះប្រេះហ្នឹងដល់ពេលនោះគឺចូលហ្នឹងបាទចូលទៅបាត់ហើយអ្នកគ្នាបាទចូលទៅបាត់ហើយពេលដែលយប់ជ្រៅហ្នឹងហើយដល់ពេលដែលយប់ចាប់ដើមវាចេញវិញចេញពីដីប្រេះហ្នឹងអ្នកគ្នាឃើញដីប្រេះអ្នកគ្នាបាទគឺអាសត្វហ្នឹងគឺវារស់នៅអញ្ចឹងគេបាទខ្លះវារស់នៅលើដើមឈើអញ្ចឹងគឺពិសេសគេលើដើមឈើគឺប្រយ័ត្នប្រយែងគេបាទយើងប្រឡំនឹងលៀមនឹងដើមឈើដែរ